ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទតង់កូរ៉េធម្មតាចាដែលបងគាត់កំងគឺខ្នាត25គុណជាមួយនឹង10ម៉ែត្រចាខ្នាតនេះគឺគាត់យកទៅបាំងណាបងប្អូនសម្រាប់បងបងទាំងអស់គ្នាដែលចង់បានប្រភេទកូរ៉េធម្មតានេះមិនថាយកទៅបាំងយកទៅប្រក់ដំបូលគ្របឡានឬក៏បងប្អូនទាំងអស់គ្នាត្រូវការយកទៅក្រាលផ្សេងផ្សេងបងប្អូនអាចធ្វើការកំងមកកាន់អ្នកលក់បានទំហំប៉ុណ្ណាក៏ខាងអ្នកលក់ធ្វើជូនបានដែរចាហើយខ្នាតនេះគឺធំកន្លះតូបតែម្ដងបងប្អូនតូបរបស់ខ្ញុំពីមុខមកក្រោយនេះគឺ20ម៉ែត្រជាងចាហើយពីក្រោយទៅខាងនោះគឺ20ម៉ែត្រជាងដូចគ្នាអញ្ចឹងសរុបទៅជិត50ម៉ែត្រតូបនេះចាអញ្ចឹងបងបងដែលត្រូវការកំងតង់ចាខ្នាតទំហំធំប៉ុណ្ណាក៏ខាងបងអូនលក់ជូនបានដែរហើយសម្រាប់បងបងទាំងអស់គ្នាដែលត្រូវការប្រភេទតង់លមូលលមូលជាកីជាកីអញ្ចេះក៏បងប្អូនអាចធ្វើការកំងបានដែរចាមានបោះដុំនិងលក់រាយផ្ញើបាន25ខេត្តក្រុងចាធានាគុណភាពអីវ៉ាន់ជូនបងប្អូនណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការចាយកទៅលក់បន្តឬក៏ចង់ទិញយកទៅប្រើប្រាស់ធ្វើការទំនាក់ទំនងមកកាន់អ្នកលក់មកចាផ្ញើបាន25ខេត្តក្រុងសូមអរគុណសូមគោរពលា។